សែងតែប៉ុន្តែទីប្រដងមកច្រើនថាយើងវាធ្វើឲ្យខូនតម្លៃនៃអ្នកសាព័ត៌មានអង្គការទីត្រីណាហើយខ្ញុំប្រជុំមួយរងស្ដីម្សិលមិញថាព្រឹកជាមួយឲ្យហៅណែនាំលើទី2ហើយបើយើងមិនស្ដាប់ទេប្រឈមខអាជ្ញាប័ណ្ណណាចូលនឹងបោអាជ្ញាប័ណ្ណគឺបិទជាស្ថានភាពហើយតែបិទទៅយើងអស់អាជីពនឹងហើយដូច្នេះមកថ្ងៃនេះលើកទី2ក្នុងនាមថាយើងត្រូវមានកិច្ចសន្យាត្រឹមត្រូវយើងស្ដាយរបស់ស្ដាប់របស់មួយណាស់ពីខមមិនមកខ្លះគេថាកសែតនឹងងឿងកសែតប៉ះពាល់គ្នាកសែតទៅគឺនេះគេបោះវិញមិនមែនទេហើយរងត្រីផ្នែកដឹកនាំអាជ្ញាដូចខ្ញុំសិតតានិយាយទៅតែអស់ស្លងអស់ហើយបាទអស់មួយនៅព្រោះហើយយើងទៅឡាយដល់ក្នុងផ្ទះគេសំមានហើយនិយាយដល់ម្នាក់ឯងណាជាឥឡូវនឹងមានអង្គភាពមួយទៀតវិជានៅឡាយវិជាឲ្យអាជ្ញាធរហ្នឹងអត់បាត់មកឲ្យបាត់ខ្ញុំវិជាឲ្យបាត់ក្នុងឡាយហើយលិបទាំងអស់ខ្ញុំប្រមូលទុកអស់ជួលនឹងស្ដាក់ដល់ព័ត៌មកហើយយើងធ្វើព័ត៌មានយើងថតទៅយើងមានសិទ្ធិថតថតទេថតហើយយើងយកមកផ្សាយទៅថាឥឡូវយើងសៀងតាមការយើងសៀងអាជ្ញាធរវិញនិយាយយ៉ាងម៉េចម៉េចយើងវោតសម្ដីយកមកដាក់តែយើងនិយាយតែខ្លួនឯងហើយមើលទៅច្រឡាចលមកគាត់មានសន្តិភាពថាយើងផ្សាយច្រឡាចលគុំខូវីដ19មកអត់ទេហើយគេប្តឹងមកច្រើនខ្ញុំសំទុកនេះហើយរដ្ឋមន្ត្រីថ្នាក់ដឹកនាំឲ្យខ្ញុំមកជួបដូចទីពីរបាទខ្ញុំជួយណែនាំសំហើយឥឡូវនេះមានកិច្ចសន្យាទេលីលាអខឲ្យខ្ញុំបាទបើអញ្ចឹងទេទៅវិញផ្សាយទៀតគឺអាជ្ញាបាននឹងដល់អូអ្នកផ្សាយទៀតដឹកនិយាយដឹកបាទហើយក្នុងនាមសួរគេថាយើងមកមើលកូនទេមើលដល់ហើយលីអឡូខ្លះគេអត់យើងបាញ់ឲ្យខ្ញុំនេះបានមើលមិនដឹងបានឃើញដល់ព្រោះដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូម